ឆ្នាំជនវៀតណាមបានមកដល់ឈ្មោះម៉ាសំឡុកនាំចូលជ្រូកមកពីវៀតណាមឆ្លងដែនចូលមករដ្ឋបាលខេត្តស្វាយរៀងយ៉ាងគំហុកតាមច្រកទ្វារតំបន់ព្រំដែននិងច្រករបៀងក្នុងមួយយប់ចាប់ពី1000ក្បាលទៅ1200ក្បាលសង្ស័យពុំមានការត្រួតពិនិត្យសុខភាពសត្វពីមន្ត្រី8ប្រជាពលរដ្ឋមានការព្រួយបារម្ភអំពីសុវត្ថិភាពម្ហូបអាហារជាពិសេសការនាំជ្រូកពីប្រទេសវៀតណាមតាមច្រករបៀងមកចែកចាយនិងពិឃាតយកសាច់លក់នៅលើទីផ្សារខ្វះការត្រួតពិនិត្យសុខភាពសត្វឲ្យបានត្រឹមត្រូវព្រោះមានលេចលឺដំណឹងមិនច្បាស់ការថាបច្ចុប្បន្នជ្រូកវៀតណាមមានជំងឺតើមានការព្រួយបារម្ភបើគ្មានការត្រួតពិនិត្យឲ្យបានបត់ចត់លោកប៉ែនចន្ទធីប្រធានការិយាល័យផលិតកម្មនិងបសុព្យាបាលនៅមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបានមានប្រសាសន៍ថាជ្រូកគ្រួដែលក្រុមហ៊ុននាំចូលពីប្រទេសវៀតណាមគឺមានច្បាប់អនុញ្ញាតហើយក៏មានមន្ទីរពេទ្យសត្វបានចុះទៅពិនិត្យសុខភាពសត្វតាមវិញ្ញាបនបត្រអនាម័យសត្វចេញដោយនាយកដ្ឋាននៃអភិវឌ្ឍបសុសត្វនៃប្រទេសវៀតណាមនិងពិនិត្យមើលសុខភាពជ្រូករួចរាប់ចំនួនក្បាលតើបចេញលិខិតកាត់ស្តុកឲ្យនាងខ្ញុំហៃសុភាពីកម្មវិធី60 Boss